សួស្តីប្រិមត្តជាទីមេត្រីអិនស៊ីឆាណែលបានវិលមកជួបប្រិមត្តសារជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសន្តិសុខសង្គមដោយព័ត៌មានមួយនេះលើកឡើងអំពីបរិសុទ្ធដែលខ្លែងបន្លំឯកសណ្ឋានកងរាជអាវុធហត្ថហើយបបួលស្រីស្អាតឡើងលើក្រែននោះពេលនេះដឹងការពិតហើយ យោងតាមការបញ្ជាក់របស់លោកអធិរាជស្នេហ៍ត្រីអេងហ៊ីអ្នកនាំពាក្យកងរាជអាវុធហត្ថនាព្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2025នេះបានឲ្យដឹងថាបុគ្គលម្នាក់ដែលបានឆាតបបួលនារីម្នាក់ឡើងលើក្រែស្លៀកពាក់ឯកសណ្ឋានកងរាជអាវុធហត្ថមានឈ្មោះស្វាយវងគឺពុំមានឈ្មោះក្នុងក្របខ័ណ្ឌអង្គភាពកងរាជអាវុធហត្ថទេ យោងតាមមាត្រា611ដល់2នៃក្រមប្រំពាត់ចែងថាត្រូវផ្ដន់ទោសដាក់ពន្ធនាគារ1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់1សែនទៅ2លានរៀលនៃអង្គើស្លៀកពាក់ជាសាធារណៈដោយគ្មានសិទ្ធិស្លៀកពាក់នៅសម្លៀកបំពាក់ឯកសណ្ឋានឬគ្រឿងអិសរិយយសសម្រាប់អាជ្ញាធរសាធារណៈទាំងនេះសបញ្ជាក់ឲ្យឃើញថា បកគលដែលជាអ្នកទិញលោកឡានរូបនេះគឺបានខ្លែងបន្លំឯកសណ្ឋានកងរាជអាវុធហត្ថដែលជាបទល្មើសប្រមាទតនដោយពលរដ្ឋសង្ឃឹមថាសមរេចនឹងស្រាវជ្រាវចាប់ខ្លួនបកគលនេះឲ្យខាន់តែបានគួររំលឹកផងដែរថានេះបើយោងតាមករណី Facebook ដែលមានឈ្មោះថាលីណានាព្រឹកថ្ងៃទី1ខែវិច្ឆិកាម្សិលមិញបានបង្ហោះឃ្លីបវីដេអូមួយបង្ហាញពីសកម្មភាពរបស់លោកស្វាយវង ដែលក្នុងករណី Facebook ដាក់រូបជាមន្ត្រីពេអឹមពាក់សាក់ពីនិងជាអ្នកតេញលោកឡានផងនោះបានបបួលស្រីស្អាតម្នាក់ហាត់ប្រានលើក្រេថែមទាំងផ្ញើវីដេអូអះអាភាសឲ្យគេមើលទៀតផងប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe ឬជាវនឹងរូបបណ្ដឹងអរគុណសូមជម្រាបលា